ត់ដឹងនិយាយថាម៉េចដល់ពេលចឹងខ្ញុំដឹងនិយាយថាម៉េចហ្មងនិយាយមែនកូនដល់ពេលចង្រៃចឹងពេកខ្ញុំអត់ដឹងថាម៉េចហ្មងដល់ពេលចឹងពេកហ៎ហេងងប់ហ្នឹងអញហេងនឹងនិយាយថាម៉េចហ្មងអញខំធ្វើឆ្កែធ្វើឆ្មាវាទៅធ្វើចង្កថោកជាមួយអាសំគីខ្ញុំឆ្កែជន់លើឆ្កែនេះឈលហើយអញកូននាងតែចឹងខ្ញុំឆ្កល់កាត់ទៅណាវាឆ្កល់ហ្មងណាវាប្អើពេញភូមិលើហើយអាអើយអញហើយគួយលេងចំណុកគេឯងទៅយកខ្សែឯងទៅយកខ្សែឯងទៅយកអីក្នុងបន្ទប់កូនអញណាខ្សែស្អីគេនៅយកហ្នឹងនេះថាហោសែហោសែទៅឃើញអញមិននិយាយទេមកឯងនិយាយមកតែឥឡូវចុះឲ្យខ្ញុំតិចមកឥឡូវ5ទៅ5លាននោះវាអូ5លានមិនរួចខ្លួនកូនខ្ញុំស្រីអ5លានខ្ញុំលក់ផ្ទះបាត់ហើយលក់ផ្ទះការកូនបាត់ហើយបកកាសមួយជាក់ចិត្តអូវាមានកម្លាំងអាហ្នឹងមិនវាហត់វាខ្លាំងហ៎5កោតទេលបងអើយអត់រួចខ្លួនហ្មងកូនខ្ញុំស្រីលបងហើយមើលកូនមួយមើលមិនឆ្លួតកោតណាបងបាក់រោណាកូនខ្ញុំស្អាតណាស្អាតអញគិតទេមកវាអាល្មងជប៉ុនប្រមាញ់ទេមករហូតលើករាវយន្តហោះចុះណាហើយ9ខែ10ថ្ងៃទៀតមកកើតមិនស្រួលទេពោះពោះធ្ងន់ណាឲ្យចឹងម៉េចគិតម៉េចឥឡូវខ្ញុំឲ្យ5ទេអាយចឹងចូលដាក់ខ្ញុំងាប់ហាត់ខាងងាប់ហើយអត់ហ្មងនិយាយទៅឥឡូវទៅបងអស់ហើយធ្វើប្តីខ្ញុំក៏និយាយនឹង5ហ្នឹងណោះ5ក៏5ហ្មងតើបងឯងគឺចេញរោង5លានហ្នឹងខ្ញុំចេញរោងហ៎បាទចាឥឡូវនេះខ្ញុំចង់ឲ្យបងនិយាយចាញ់វិចិត្រហ្មងចាញ់វិចិត្របងឯងហ្មងអញនិយាយរបៀបចង់បានហ្នឹងមកឯងនិយាយលឹកលឹកលឹកដល់ហ្នឹងអញមកសួរកូនគេមកឯងមានកូនស្អីមកឯងយល់ហើយអីមកសួរលេងចង់វ៉ាន់ឥឡូវខ្ញុំគិតថាឲ្យវាពីរអ្នកហ្នឹងការមើលគ្នាហ្មងមិនបាច់យកប្រកបរាប់ជីអីទេពួកវាស្រឡាញ់គ្នាហ្នឹងម៉ែនិយាយចឹងខ្ញុំវាថោកពេកបងតាំងពីខ្ញុំស្រីមកតសុទេហើយបងវាអន់ពេកហីណាក៏បាន12000ឯងទេបងម្លាយបន្តិចសោះអញ្ចឹងហីចុះឥឡូវវាមើលវាមើលវាស្រឡាញ់គ្នាហ្នឹងចាំឲ្យជឿចាំបាយធ្វើខាងស្រីខ្ញុំចូលស៊ូវិញអញ្ចឹងក៏បានដែរដោគ្នាហ្មងអញ្ចឹងដោក៏បានដែរប្រុសក៏បានអញ្ចឹងឥឡូវខ្ញុំចូលស៊ូកូនស្រីបងឯងម៉ែឯងក៏បានមកចាំបានកូនស្រីខ្ញុំហ្នឹងឯងបាទកូនខ្ញុំវាស្រឡាញ់កូនបងឯងកូនថាបងឯងនេះឥឡូវប្រកបបានឲ្យអត់ឲ្យអត់ខ្ញុំឲ្យហើយខ្ញុំអត់ប្រកបលុយទេខ្ញុំហ្នឹងហើយខ្ញុំឲ្យវាការមើលគ្នាហ្មងហ្នឹងហើយតោះការហ្មងតោះតែកូនយកដែរអញមកកញោឥឡូវហីកុំឲ្យថោកពេកអាចចង់និយាយចេះអូហ្នឹងហើយគាត់ខ្ញុំស្គប់ខ្ញុំហ្នឹងមិនគាត់កូនថាបងឯងមានគាត់ខ្ញុំហ្នឹងអត់គាត់ទេតាអូនខ្ញុំឃើញវាស្រឡាញ់គ្នាការឲ្យហ្មងអរគុណអើយអរគុណអើយបាទដល់ឯងរត់ចាំមកអញការឲ្យ